าฟองกันนะเจนกรามต่อไปเงินไปบ้างไหม This is mine right here เงินใบซอดอ่ะเงินใบเนี่ยอ๋อมีอะไรต่อใบชาตะไคร้กอกๆมันงานยามมือหมาญมจะลุกตะไคร้กอกๆนั่นแหละมันเดียวบักอันนี้ตะไคร้กอกๆยาบันงานเบิ่งดึงยอมมาดึงยอมมาครับซีโอ้นี่มีคอชงานยาบ่องกรมยกกรมมั้ยเนี่ยมันดึกเยอะโอ้คิดไปใช้นี่พูดกันเนี่ยบายมันมีบายจุ่มรีบสู้จุ่มรีบสู้ลูกปูนักวิ่งบ้องปลอบบ้องใส่ปอนปอต่อคนนี้ Happy Mother's Day Mother's Day นี่ยมโยนเนี่ยมาตัวยำบัฟเฟ่ย่าลองนี่เธอตาเตยไฮให้ตัวสนาเตยสุพิษต่อคนนี้จ้าไลบัฟเฟ่นั่งគេមានជើងក្រាមជើងអីស៊ីហ្វូដចឹងណាចាចង់ឲ្យម៉ាក់ទៅភាសាថ្ងៃនោះថ្ងៃដើរលេងចាថ្ងៃអាទិត្យយត់អាទិត្យហើយបន្ទាប់ពីញ៉ាំនាងខ្ញុំនឹងទៅបេះ Warcraft យកម៉ាក់ទៅឲ្យគាត់មើលគាត់ថាគាត់ចង់ឃើញចាអូខេលោកពុនអ្នកមីងកុំភ្លេចទៅស្នោតនេះពីដើមដល់ចប់អរគុណច្រើនបងថាយ៉ាងម៉េចក៏បានបន្តិចដែរចាឥឡូវនេះបងអូយក៏ខំកាច់ឡានកាច់ចុងកាច់ឡើងមើលណាហើយនៅខាងក្រោមនេះមានទឹកមានអីចឹងណាហើយនិយាយទៅភ្នំនោះស្អាតជាងគេបំផុតនិយាយទៅខ្ញុំអត់ទេឲ្យតែមកកន្លែងនេះគឺខ្ញុំថតហើយឥឡូវចិត្តចេញដល់ក្រៅហើយចាចាដឹងធ្វើអីទេមានអនុមអ្នកម៉ាក់ទីញ៉ាំអីនឹងទីងទួចនឹងហើយបន្ទាប់មកហ្នឹងក៏យកម៉ាក់ទៅ Watercraft ជាមួយបងចន់សិនហើយទៅ picnic នៅនឹងដែរទៅនឹងធ្វើម្ហូបអីចាំមើលសិនចាំមកវិញសិនអូខេអរគុណច្រើនទៅហើយថ្ងៃនេះមានស៊ីហ្វូដចាញ៉ាំបាក់ពេចានេះហៅឡូម៉ាម៉ាម៉ាក់មកលេងកូនបានមកអាទិត្យជាងអញ្ចឹងមានអីទេមានតែញ៉ាំនៅផ្ទះមកញ៉ាំក្រៅតែប៉ុណ្ណឹងអញចាឯលោកពុនអ្នកមីអ្នកជុំធ្វើទឹកត្រីកោះកុងឃើញហ៎យកមកញ៉ាំបាហ្វេចាញ៉ាំចឹងបានច្រើននេះមានប្រដាប់ប្រដាប់ហើយនឹងជើងតាមចាជើងតាមអីធំធំហ្នឹងមើលប៉ុនប៉ុនណាណៃធំធំមែនទេ Thank you ឡើងកន្លោសើសើហើយបើមានអានេះមកទៀតដល់កហ្នឹងអូយចេញក្តាមដល់ហើយនេះប្រហែលណា This is mine right here មានបាយសតែមានបាយអូមានអីតើបាយឆាទឹកត្រីកោះកងມັນឆ្ងាញ់យ៉ាងមើលមកខ្ញុំជិះលក់ទឹកត្រីកោះកងហ្នឹងណាមិនមានបាក់តែនេះទឹកត្រីកោះកងយ៉ាងបានឆ្ងាញ់បើខ្ញុំនឹងយកមកឌឺយកមកណាទឹកខាំស៊ីអូយ៉ាងមួយនេះបោះបងាញ់ដល់កងណាខ្ញុំញ៉ាំស៊ីហ្វូដបានណាញ៉ាំបឆាំងបានណាចាញ៉ាំបានដល់បន្តិចទេអត់ញ៉ាំច្រើនទេ
ញ៉ាំតែ2 3បានហើយយាយអីទេឆ្ងាញ់ពេកហ្នឹង Yeah, this king crab elbow is good. ចាជើងក្តាមដល់កហើយចាមួយមួយសិតតាស៊ីហ្វូទាំងអស់ចាឆ្ងាញ់មែនទេសុំតោញ៉ាំញ៉ាំបិទភ្នែកហ្នឹងអត់បាននិយាយឯងឆ្ងាញ់ញ៉ាំទៅទៅនេះត្រូវមាត់បាទក្រុម
លះតែយកហ្មងយកតាមានសាច់ហ្នឹងមិនដឹងទេនេះយកណាសាច់សាច់យកដុំញ៉ាំតាមមកក្រៅខ្ញុំមានអាទុតិយមានអាក្តៅនេះលោកអាចផ្លោហើយ this is the elbow of the king crab តែចាំតែសាច់ក្រៅតែវ៉ាវតែបសាច់ហ្នឹងវ៉ាវខ្ញុំជឿថាវាមានអាហ្នឹងyou